ថ្ងៃនេះទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើប្រហុកលីងណាគ្រឿងផ្សំមានដូចជាប្រហុកសាច់យើងណាស្រួលចិញ្ច្រាំសាច់ជ្រូកចិញ្ច្រាំហើយគល់ស្លឹកគ្រៃហាន់ហើយត្រប់ពេជ្រញោមម្ទេសយើងណាហើយក្រូចឆ្មាពងមាន់2គ្រាប់ម្ទេសឆ្អើរមានឯម្ទេសឆ្អើរយើងណាគឺចិញ្ច្រាំមួយមាត់ខ្ទឹមសប៊ីចេងស្ករត្នោតនិងប្រេងសណ្ដែកបន្ទាប់មកយើងដាក់ខ្ទះឲ្យក្ដៅបន្ទាប់មកយើងចាក់ប្រេងសណ្ដែកចូលThank you.
កហមចូលកហមនេះពីសម្ពីបហើយហើយកហមនេះប្រៃThank you.
សាច់ជ្រូកឆ្អិនហើយអញ្ចឹងយើងសម្រាប់ឆាផងដាក់ជ្រូកឆ្អិនក្នុងទៀនណាក្នុងមាន់ក្នុងជ្រូកឆ្អិនអូyou
ខ្លួនហើយណាអត់ប៉ះប៉ះខ្លាំងដូចទៀតទៅទេចឹងយើងបិទទៀតទៅអត់ព្រោះអីត្រាប់ខ្ញុំមិន